score bông score ឈ្មោះយាយម្ដាយ ខេងលក្ខណៈ ឃើញលក្ខណៈអាយុប៉ុន្មាន អាយុ19ចូល20កូន ហើយស្រុកកំណើតគាត់នៅណាវិញ នៅកំពង់ចាមហ្មង ចាវិញ ព្រះហើយព្រះកើតកូនហើយຕົកគ្នាចោលឲ្យគ្នាដេកយំក្នុងបន្ទប់ជួលតែឯងនេះហើយសំខាន់អើយលោកឲ្យលោកឲ្យអត់មានទំនួលខុសត្រូវចឹងហើយយើងខំបង្កើតគ្នាមកធ្វើអីណាហើយវាមិនដឹងថាមានមូលហេតុអីទេបានទៅចោលកូនចឹងណាកូនកើតមកភ្នែកខ្មៅក្រឹបចេះដាច់ចិត្តទៅចោលដែរតស៊ូចំគ្នាទៅឥឡូវបងប្អូនទៅទស្សនាវីដេអូពេញជាមួយនឹងខ្ញុំទាំងអស់គ្នាវាចេះតែមានហើយស្អីក៏វាមានដែរណាគិតទៅជីវិតទីរូអីក៏អាភ័ព្វអីយ៉ាងនេះ គ្នាយូរណាស់ ផ្ទះនៅជាប់គ្នាហ្មងផ្ទះ ហើយកូនហ្នឹងប្រហែលជាប៉ុន្មានខែអូន ថ្ងៃទី19នេះចូល3ខែហើយ 3ខែណា ចា មូលហេតុអីបានគាត់ចោលឲ្យទៅបាត់ ខ្ញុំមិនដឹងទេព្រោះខ្ញុំទៅធ្វើការបាត់ហើយហើយកូនហ្នឹងខ្ញុំមិនដឹងតែគាត់ទុកតាំងពីស្មានណាទេកូនហ្នឹងហើយដល់ពេលខ្ញុំរត់ដងខ្ញុំគេងឡើងធ្វើការតែថ្ងៃហ្នឹងខ្ញុំអត់សូវលឿនខ្ញុំញាក់ភ្នែកដល់ពេលញាក់ភ្នែកទៅខ្ញុំព្រោះតាចាយខ្ញុំមកបន្ទប់ឲ្យហើយលោកនៅបន្ទប់មានរឿងអីចឹងហើយដល់ពេលមកដល់បន្ទប់ឃើញអូនយំឡើងអស់សលេងបាត់ហើយហ្នឹង យំប្រហែលជាម៉ោងប៉ុន្មាន យំបាត់ខ្ញុំមកដល់ពេលព្រៀងភ្លឺដែរ ភ្លឺឃើញយំអញ្ចឹងមិនដឹងថាទៅតាំងពីឆ្លងមក ខ្ញុំអត់ដឹងថាទៅតាំងពីស្មានណាព្រោះខ្ញុំទៅធ្វើការ6ល្ងាចមក6ល្ងាច អីចេះដាច់ចិត្តទៅចោលកូនដែរណាខំកើតមកអស់ឈាមទាំងថ្លុកនេះហើយទៅចោលគ្នាឲ្យគ្នានៅដេកយំលោកឲ្យលោកមិនដឹងថាទីរក់នឹងគឺពិបាកវេទនាប៉ុណ្ណាទេឃ្លានហើយមើលទៅបានជាដេកយំយើងស្រែកឡើងអស់សលេងហ្មងអត់មានម្ដាយនៅចិត្តអត់មានអីចឹងហើយមើលត្រូវកំព្រាម្ដាយតាំងពីតូចកំព្រាឪពុកមិនដឹងអាណាទៀតហើយម្ដាយនឹងរត់ទៅណាទេបានចោលកូនយើងទុកឲ្យគេមើលចឹងនេះវាហួសចិត្តណាគេខំជួយបងប្អូនខំអាណិតឲ្យកន្លែងស្នាក់នៅអីចឹងហើយចុងក្រោយមើលកើតកូនហើយទុកកូនចោលមិនត្រឡប់មកវិញមកកូនយើងទេយើងចាំទៅណាប្រឹងទៅរកការងារអីធ្វើចាំកូនយើងទៅធំឡើងទៅក៏មានកូនម្នាក់ចាំថែទាំសងគុណដែរហើយអើយវាអញ្ចឹងក្មេងពេកអញ្ចឹងបងប្អូនរបៀបថាឈាមរាវអត់ទាន់ចេះគិតអីដល់ពេលតែជ្រុលជ្រុះមានកូនហើយវាអញ្ចឹងគាត់ចេញទៅដើរលេង ហើយមានដោះគោមានអីមើលមើលអូន អត់មានទេដោះគោ អត់មានសោះនៅខ្លួន អត់មានពេលដែលសម្រាលហ្នឹងនិយាយមកទៅគាត់ឡើងមកនឹងគាត់ដឹងឡើងមកវិញតាមណាគេទេហើយដល់ពេលខ្ញុំឃើញអាណិតខ្ញុំឃើញគាត់គេនៅទស្សនៈដល់អញ្ចឹងទៅខ្ញុំហៅឲ្យគាត់ទៅនៅផ្លូវជាតិ3មួយខ្ញុំបានទៅធ្វើមួយអាទិត្យគាត់សម្រាលដល់ពេលគាត់សម្រាលហើយនិយាយមកទៅថ្លៃចំណាយថ្លៃហូបអីលើខ្ញុំទាំងអស់ ហើយឥឡូវនេះមានតាក់ទងសាប់វិញតាក់ទងចូល និយាយមកទៅឆាតទៅគាត់អីគឺអត់ចូលទាំងអស់ អត់ចូលបាត់ទូរស័ព្ទរបស់ ចាគាត់ទៅដើរលេងមួយគាត់ទៅជាមួយសង្សារគាត់គឺខ្ញុំអត់ដឹងណា ព្រះហើយបើទៅដើរលេងទៅជាមួយសង្សារទៅអីចោលកូនហ្នឹងថោកទីបខ្លាំងណាស់ម្ដាយនេះឈាមរាវមែនតើហ្មងអត់មានចេះគិតអីទេដឹងតាសបាយខ្លួនឯងសបាយឡើងភ្លេចខ្លួនឡើងមានតងន់មានកូនហើយដល់ពេលចុងក្រោយវេទនាអ្នកណាវេទនាកូននេះគ្នាកើតមកអត់ដឹងអីទេអត់មានម្ដាយអត់មានឪពុកហើយជីវិតគ្នាអនាគតគ្នាទៅជាយ៉ាងណាទៅត្រូវរស់របៀបម៉េចបើមានអ្នកបីបាច់ថែរក្សាអញ្ចឹងហើយបានវាបង្កើតទៅជាមានក្មេងទំនើងអីការលូតឆក់ប្លន់អីវាច្រើនដោយសារតែមនុស្សវាគ្មានចំណេះដឹងឲ្យគ្នាទៅមានចំណេះដឹងមកពីណាបើគ្នាអត់មានទីពឹងផងហ្នឹងវាអញ្ចឹងហ៎បងប្អូន គាត់ទុកកូនគាត់ចោលអញ្ចឹង ហើយកៅអៅរើទៅអស់ទៅ កៅអៅ ចេះដាច់ចិត្តដែរ កៅអៅនៅទាំងអស់ ទៅតែខ្លួន ចា ម៉ូតូអគ្គិសនី នៅកំពង់ចាមហ្មង ចាវិញស្គាល់គ្នាយូរណាស់ ផ្ទះនៅជាប់គ្នាហ្មងផ្ទះ ហើយកូនហ្នឹងប្រហែលជាប៉ុន្មានខែអូន ថ្ងៃទី19នេះចូល3ខែហើយ 3ខែណា ចា មូលហេតុអីបានគាត់ទុកកូនចោលឲ្យទៅ ចឹងបានថាមនុស្សស្រីយើងកុំឲ្យភ្លើតភ្លើនឲ្យសោះតែភ្លើតភ្លើនឲ្យខ្លួនឲ្យប្រានគេភ្លេចខ្លួនភ្លេចអីនេះមានតងន់ចឹងពីណាអ្នកខាត់បងខ្លួនឯងហ្នឹងពេលខ្លះគេមិនទទួលស្គាល់ទៀតមានកូនគេហើយគេថាយើងលះលហើយមួយណាគេចឹងណាចឹងវាមានតែរឿងវាមានតែផលវិបាកទេវាមានអីផលចំណេញទេចឹងធ្វើអីគិតឲ្យបានវែងឆ្ងាយទៅកុំឲ្យវាខុសខ្លួនណាហើយបើគេបដាយបដៅណែនមកមិននឹងយើងស្ដាប់គេទៅបើយើងដូចរបៀបថាយើងអត់មានពុកម្ដាយចឹងណាអើយហើយដល់ពេលយើងចឹងគិតចោលកូនមិនដឹងថាទៅណាទៅដើរលេងទៅអីតែបរុតចោលអីកៅអៅនៅនឹងទាំងអស់មានសង្សារមានអីថ្មីទៀតហើយមិនដឹងហើយឲ្យកូននឹងពីណាគេទៅអានវាអញ្ចឹងនេះឃើញចឹងអីវាហួសចិត្តណាក្មេងៗសោះ
ហើយវីដេអូនេះចប់ហើយបងប្អូនវាមានតែប៉ុណ្្នេះទេ